ខ្ញុំបាទជាធិរតសូមគោរពនឹងជំរាបសួរលោកលនៀងដែលកំពុងទស្សនាកម្មផ្សាយរបស់ VTV ស្វាគមន៍មកកันកិច្ចសម្ភារពីកម្ពុជាលោកលនៀងជាទីមេត្រីនៅថ្ងៃនេះភីយរបស់ខ្ញុំដ៏ពិសេសដែលជាប្រធានគណៈបច្ចុប្បន្នកម្ពុជាដែលលោកលនៀងបានស្គាល់ហើយគឺអៃដាំពេជ្រស្រអៃដាំកំពុងតែមកមានញឹកនៅក្នុងការងារគណៈពេលដែលការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាកាន់តែខិតចិត្តមកដល់ ពីយករមកខ្ញុំបានអញ្ជើញមកដល់ស្ថានីយរបស់ខ្ញុំនៅថ្ងៃនេះតែម្ដងក៏មកខាត់ពេលជួបជាមួយនឹងអៃដាមពេជ្រស្រស់តែម្ដងអៃដាមជំរាបសួរបាទជំរាបសួរអរគុណជានាយកម្មការដែលបានអញ្ជើញមកដល់ស្ថានីយរបស់ខ្ញុំនៅថ្ងៃនេះយ៉ាងណាដែរអៃដាមរយៈពេលពួកកាបយឆណូតចិត្តមកដល់ហើយនៅថ្ងៃទី23ខែកក្កដាហើយយុទ្ធនាការឃោសនារបស់ឆណូតគឺថ្ងៃទី20សុំទោសថ្ងៃ1ខែកក្កដារហូតដល់ថ្ងៃទី21ខែកក្កដា មកដល់ពេលនេះគណៈបប្រតិប័តឥឡោមជាពិសេសតួអង្ងៃតួឥឡោមផ្ទាល់ដែលជាប្រធានគណៈមមាញឹកយ៉ាងណាដែរដំបាត់អរគុណចំពោះស្ថានីយ៍ទូតទូ BTV នៅស្ថានីយ៍ទូតបយ័តដែលបានផ្ដល់កិត្តិយសខ្ញុំមករីបប្រអំពីកិច្ចការងារដល់មមាញឹកចិត្តដល់ថ្ងៃរបស់ឆ្នាំជម្រាបជូនពិធីក៏ថាពេលវេលានេះគឺកំពុងតែពេលវេលាគេហៅថា មកមានညឹកមែនតេនគឺចោះគ្រប់ច្រកលហកតាមបើពលតិវកំឡាំងក្នុងការខោសនារបស់ឆ្នាំតដើម្បីស្វែងរកការគាំទ្របាទដឹងឲ្យថាការងារចិត្តដល់ថ្ងៃអរ៉ុមក៏ដូចជាពេលវេលាគឺថាមានညឹកមែនដែរបាទហើយអរ៉ុមនឹងអន្តះសារងចាំពេលវេលានោះក៏ក៏ក៏អន្តះសាដែរព្រោះចង់ដឹងអំពីលទ្ធផលបាទអញ្ចឹងសង្ឃឹមថាការកិតខំប្រឹងប្រែងរបស់គណៈប យុបជន់កម្មជាយើងនឹងមានលទ្ធផលល្អហើយការខំប្រឹងរបស់យើងនឹងឆ្លើយតបល្អមួយដងវិជំនានបាទខ្ញុំចាំបានគណៈបករបស់ไอด้อมប្រកាសឡើងនៅឆ្នាំ2015បានចូលរួមប្រកួតប្រជែងការបោះឆ្នោតឋានបរសកលបែបនេះគឺម្ដងរួចទៅហើយកាលពីឆ្នាំ2018ទីឆ្នាំ2023នេះជាលើកទី2សម្រាប់គណៈបករបស់ไอด้อมไอด้อมមិនដែរភីបប្រៃប្រួលឬក៏ភីបខុសផ្លៃគ្នាពីពី pickup ប្រកួតប្រជែងកាលពីអាណត្តិកន្លងទៅហើយមកអាណត្តិសម្រាប់ឆ្នាំ2023នេះមានការប្រែប្រួលឬក៏ភាពផ្ល័យយ៉ាងណាដែរសម្រាប់ item ផ្ទល់ក៏ដូចជាគណៈបកអ្នកគាំទ្រយីចាំបានបាទអឺចំណុចអំពីការផ្ល័យគឺថាផ្ល័យគ្នាឆ្ងាយមែនទែនដោយសារតែពីមុនគឺនៅក្រៅ চাই វានយោបាយយើងក្រន់តាជាអ្នកគាំទ្រគេមួយអន្លើដល់ពេលយកបើធ្វើខ្លួនឯងទឹកទី1យើងហាប់ឲ្យដូចជាមិនតនតែយើងដៃបាទទទួលបោតបទពិស័តគ្រប់គ្រាន់ទេគឺថាយើងទៅទាំងតដាបទទូដល់ពេលឥឡូវនេះយើងអាចនិយាយបានថាទឹកទី2របស់គណៈបុយុជនកម្ពុជាអាណត្តិទី2ឲ្យនៃការចូលរួមប្រកួតមានភៀបមួយគេហៅថា បកកីឡាករគេថាបន្តដល់ថ្ងៃឡើងសៃវៀនបន្តដល់ថ្ងៃមានអាប៊ីតគូសជួងដើម្បីយើងសាកល្បងឆាឡេងប្រគល់គ្នាម្ដងទៀតចំពោះការប្រកួតប្រជែងព្រោះយើងទទួលបានប័ណ្ណសោតផងការរឿងដែររឿងជើងចំពោះក្រមការងារផងជាពិសេសគឺយើងប្លែកអំពីការគ្រប់ត្រួតពីមុនមកគេចែកទៅចោតលៀបព័រគណៈបុយុបជុនកម្ពុជាប៉ុន្តែឥឡូវនេះទៅដល់ទីណាគេស្គាល់ពីស្រោះ ទូទាំងប្រទេសតែម្ដងមិនថាទៅបងប្អូននៅចុងកាត់មួតយកនៅនិគមព្រៃណាទេឲ្យតែឃើញខ្ញុំគេតែតែស្គាល់ថានេះពេជ្រស្រស់ idol គេអញ្ចឹងវាអារម្មណ៍ផ្លៃមួយចង់ដឹងលទ្ធផលនៅពេលដែលបងប្អូនជួបចិត្តគាត់ឲ្យតម្លៃមកគណៈបាក់យុវជនកម្ពុជាជាពិសេសឲ្យតម្លៃមកលើខ្ញុំគឺចង់ដឹងថាតើការឲ្យតម្លៃនោះនឹងឆ្លើយតបបែបណាមកលើគណៈបាក់យុវជនកម្ពុជាយើងហើយអ្វីដែលឫទ្ធិផ្លៃនោះគឺថាការគាំទ្រខុសផ្លៃគ្នាឆ្ងាយពី អ uh, bon ឺអ yeah. ាណាត់មុនគណៈបុយុបជុចកម្ពុជាទទួលបានមិនត្រឹមតែគេមានការក្តីគោរពទេគឺគេឆ្លាញ់តែម្ដងអញ្ចឹងទេយើងរងចាំមើលលទ្ធផលហើយអារម្មណ៍យើងរងចាំលទ្ធផលវាអន្ទះសាមែនតើបាទអាយដមមានប្រសាសន៍ហ្មងមិញអាយដមតើក្នុងនាមជាអ្នកអាចថាជាអ្នកប្រយុទ្ធនិយាយចោះថាក្នុងគណៈបុយុបយុទ្ធសាស្ត្រនៅក្នុងក្របខណ្ឌនយោបាយគឺរងចាំតថ្ងៃប៊ីតគូសជុំដែរអាចមកលើកឡើងអឺអាយដមមើលឃើញយ៉ាងណាដែរ យើងនិយាយពីអញ្ញាក្តាលឬកាលស្ថានភាពនៃតំបន់ធានប្រគួតនឹងស្ថានភាពសេរីភាពសម្រាប់គណៈបកនយោបាយជាពិសេសគណៈបករបស់ឯដាំផ្ដាល់អញ្ញាក្តាលការរៀបចំអីយ៉ាងម៉េចដែរមានភាពអព្យាស្យកម្មឬក៏ស្មើភាពគ្នាចំពោះគណៈបកនយោបាយយ៉ាងណាដែរខ្ញុំសូមនិយាយត្រឹមព្រំដែនគណៈបកយុជន៍កម្ពុជាតែប៉ុណ្ណោះយើងមិនទៅនិយាយក្រៅតំណប់អ្នកដទៃទេគណៈបកយុជន៍កម្ពុជាយើងចូលរួមកូពីចេញ មិនត្រឹមតែការបោះឆ្នោតសកលទេយើងចូលរួមប្រកបចេញទៅដល់ការបោះឆ្នោតអសកលយើងប្រៀបធៀបគ្នាសំឡេងការគាំទ្រប្រៀបធៀបជាមួយនឹងអាបិតដែលទទួលបានតិនន័យសំឡេងគណៈបកយុវជនកម្ពុជានិងអ្នកសង្កេតការរបស់យើងគឺអាចបានខុសផ្លាយគ្នាទេមានន័យថាតិនន័យនៃការគាំទ្រស្លាកឆ្នោតដែលបងប្អូនគូសឲ្យនោះគឺថាដូចគ្នាអាចលើខ្វះតិចតួច ប <coughs> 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 er. ាទនិយ네ាយជិច <coughs> ំទៅខាងខ្ញុំនឹងរອບខ្វះទីទួលផងបាទដោយសារពេលខ្លះយើងរອບដល់ថាមានសារខ្សាវខ្លះយើងសន្មតថាខោចប៉ុន្តែក្រោយការផ្ទឹមបន្តទៅវាទៅជាមិនខោចដោយសារតែសម្ដេចទិញពីកើចបបាទសម្ដេចទិញមានឋានៈក្រៅថាខោចដល់ពេលយើងសម្ដេចបច្ច័យទេឋានៈលើត្រឹមលើថាអត់ដល់ខោចទេអញ្ចឹងខ្ញុំនិយាយថាបានលើនឹងដោយសារតែការរອບសន្លងឆ្នោតពីក្រមឡើងលើបាទអានឹងទីមួយ ទី2បបាក់យកកាយើងអត់មានទទួលរងសម្ពាធអ្វីឡើយពីព្រោះគណៈបពុជជនកម្ពុជាបាននឹងកំពុងដើរប្រកាន់លើការគោរពច្បាប់ឲ្យបានខ្ជាប់ខ្ជួននិងបទបញ្ជាទាំង laina ដែលពាក់ព័ន្ធនឹងការបោះឆ្នោតអញ្ចឹងបើសិនតែយើងគ្មានកំណត់ជ្រុលនិយមបើយើងមិនមែនជាគណៈបធ្វើឲ្យជាតិបៃតងគឺយើងថាទទួលយកបានដែរតែថាតែវាអត់មានរងសម្ពាធពិតប្រាកដបើមិនមានរងសម្ពាធខ្ញុំមិនអាចឆ្លើយថារងសម្ពាធទេ អញ្ចឹងយើងធ្វើទៅដោយស្របច្បាប់ខាងកើច្បបក៏គ្រប់ច្បាប់ខាងអាញាធរដែរដែរក៏គ្រប់ច្បាប់បាទអត់មានទៅឆ្លុះទាស់តែងគ្នាក្នុងការធ្វើការងារសកម្មភាពអ្វីនោះឡើយដូច្នេះខ្ញុំសូមជម្រាបឲ្យឃើញថាយើងធ្លាប់ក្នុងការឲ្យខោសនាបោះឆ្នោតបួនដំណាក់កាលមកនេះគឺពុំមានការស្គៀបសង្កត់និងក៏រើសអើងពីភៀកគីណាមួយទេអញ្ចឹងយើងអាចបានទទួលច្បាស់ អាយដាំជាជាទៅលើអបិតកើចុបដែរអាយដាំបានលើកប្រសាសន៍មិញមែនទៅទៅកើចុបគោលោកក៏មិនបានអនុវត្តឲ្យផ្ទុយពីច្បាប់ដែរកើចុបគឺជាស្ថាប័នគ្រប់ច្បាប់ហើយយើងក៏ជាស្ថាប័នខ្លលមើលការគ្រប់ច្បាប់មួយដែរអញ្ចឹងបើសិនជាមើលឃើញថាកើចុបបំពេញទាំងកម្រោលបំពេញទាំងខោខៅយើងនឹងមានការតវ៉ាក៏ប៉ុន្តែកើចុបលោកធ្វើໄວ້តាមដែរឲ្យໄວដែលច្បាប់កំណត់ច្បាប់កំណត់ជាពិសេសគឺគោលការណ៍ មុនការបោះឆ្នោតតែងតែប្រជុំពិភាក្សាគ្នាអញ្ចឹងបើសិនជាយើងមិនបំពេញគោលការណ៍របស់កលជបកលជបក៏គ្មានហេតុផលណាបងបំពេញសកម្មភាពគណៈបកនយោបាយរបស់គណៈបកយុវជនកម្ពុជាជាងនេះដូច្នេះខ្ញុំអាចនិយាយបានថាកលជបលោកកម្ពុជាអនុវត្តច្បាប់បានត្រឹមត្រូវ ប៉ុន្តែនៅថ្ងៃខាងមុខខ្ញុំមិនតន់ទូទាយថ្ងៃຫນ້າមួយបើកើតរឿងដែលមិនកອບបីលើគណៈបុយវជនកម្ពុជាខ្ញុំនឹងស្រាយខ្លួនឯងព្រោះខ្ញុំជាប្រធានបាក់ផ្ទាល់បាទអៃដមមានប្រសាសន៍ដល់ការជឿជាក់ទៅលើកោជបឲ្យអៃដមផ្ទាល់ក៏បញ្ជាក់ពីគណៈបុយវជនរបស់អៃដមគឺមានភិបសេរីក្នុងការប្រកួតប្រជែងក្នុងការឲ្យអៃដមសบายចិត្តក្នុងការប្រកួតប្រជែងក្នុងការបោះឆ្នោតអៃដមខ្ញុំបណ្ដាញមិនសួរពីអៃដមចង់បានជាទស្សនៈរបស់អៃដមមួយទេអឺថាតើ ក្រុមប្រឹកណៈបច្ចិជ្រានដែលកំពុងតែត្រៀមដើម្បីប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតឆ្នាំ2023ថ្ងៃ23ខែកក្កដាខាងមុខនេះអាយដាមប្រកាសជាលើកក៉ាប់សំណួរនេះក៏មិនប្លាយដែរគឺមានគេសួរអាយដាមច្រើនប៉ុន្តែខ្ញុំចង់ដឹងមកដល់ពេលនេះអាយដាមលើឃើញការដែលលើកឡើងថាគ្មានគណៈភ្លើងទានយេចំតែម្ដងហើយការបោះឆ្នោតនេះក៏នឹងធ្វើការបោះឆ្នោតប្រគប់កិច្ចអីជាដើមហើយគណៈបដតីនឹងគ៏នឹងជាគណៈហែហោមអីជាដើមចំពោះអាយដាមផ្ទាល់សម្រាប់បកស្រាយយ៉ាងណាដែរចំពោះរឿងនេះបាទ ច <cko disguised swear> ំព <categorical message>. ោះរឿងនេះខ្ញុំមិនមែនតែមិនឮទេខ្ញុំធ្លាប់ឮតាំងពីខ្ញុំមិនតន្តចូលធ្វើជាជំនាញគណៈបដិយោបាយបែបនេះខ្ញុំឮតាំងពីខ្ញុំនៅជាក្រុមការងារគណៈបសុធិមនុស្សបាទដែលដឹកនាំដោយលោកអាដាមកំខាកាលនោះក៏ក្រុមគណៈសំរៀនស៊ីបានជេរតើគណៈបសុធិនោះថាជាគណៈហេហោមគណៈអាយងគណៈហេហោមគណៈអីណាណៃ1 2 3 4ដោយតែពួកគេកំពុងដែរលាបពណ៌មកលឿន គណៈបកនយោបាយរបស់កម្ពុជាបច្ចុប្បន្នដែរអញ្ចឹងការលៀបប៉ុននេះគឺវាជារឿងអាក្រក់មួយដែរឯកាលនោះគឺខ្ញុំនៅជាប្រធានចលនាយុវជនរាជនិនពេញរបស់គណៈបកសិធីបនោះហើយយើងបានធ្វើការងារប្រឹងប្រៃមែនទែនត្រាប់តែគណៈបកសំដងស៊ីគណៈបកភ្លឹងទាននោះ អត ta ីតកាល <laughs> គាត <Alf>. si ់ប <laughs> <ni> ាន <laughs> ជ <no> េរជះទៅគណៈបក្សប្រជាធិបតេយ្យថាជាគណៈបក្សគេរៀបចំបក្សដោយមកអញ្ចឹងលោកលោកប៉ុលហំអីលោកជេរថាជាគណៈបក្សអីណាឆ្កែលើកជើងនំដាក់កុលក្រីឡាក់ឡាក់មានស្តែងផតាអញ្ចឹងអាវបដ្ឋោជេរលៀបពណ៌គ្នានេះវាមិនមែនតឹមកើតឥឡូវទៅធ្វើប្រធានបក្សទេគឺកើតចិញ្ចាំងពីគណនិតចាស់កម្រិលពួកគាត់មកម្លេះអាហ្នឹងហើយជានយោបាយទុច្ចរិតដែលធ្វើឲ្យខ្មែរកាប់សម្រាប់គ្នារហូតដល់៣លានជាអ្នកនៅក្នុងរបបកម្ពុជាជីវិតតាយគឺរបប អពលពតដូច្នេះការនយោបាយការធ្វើនយោបាយនៅពេលដែលសាប្រុសនៅរឿងបំពឹកលាពណ៌ប្រើល្បិចទុច្ចរិតបែបនេះគឺតែងតែឈើជើងបានយូរថ្ងៃនេះបើសិនជានិយាយរឿងសាសនាគេហៅថាកាលណាតប្រព្រឹត្តអំពើបាបច្រើនតែងតែអាយុខ្លីនេះនេះឯណមបានបជាលើកឡើងនៅក្នុងចំណុចនេះពីពួកខ្ញុំស៊ូឈួតដែរដោយសារតែវត្តមានគណៈបពភ្លើងទៀនដែល កន្លងទៅអាយដំផ្ទាល់ខ្ញុំបានអានឃើញសេចក្តីថ្លែងការណ៍របស់អាយដំគ្រប់គ្រងចំពោះការសម្ដែងរបស់កូជូបោដែរដោយគេមិនបន្ទោសអំពីភាពសមត្ថភាពឬក៏ការទွေးប្រេះរបស់គណៈបកខ្លួនទេគឺបន្តែគេបន្ទោសមកលើកូជូបោខ្ញុំចង់បានការបញ្ជាក់របស់អាយដំចំពោះទង្វើដែរជាចេតនាឬក៏យ៉ាងម៉េចសម្រាប់ការមួយឃើញរបស់អាយដំនិយាយថាក្រោយពីកូជូបោបដិសេធគឺគណៈបកភ្លើងទានបានចេញទៅក្នុងការជាការឆ្លើយតបទៅនឹងកូជូបោបានជាអនុកន្លែងនេះខ្ញុំមិនបាន ស៊ីចម្រើននឹងផ្ទៃក្នុងរបស់គណៈបកភ្លើងទានបាទបាទក៏ប៉ុន្តែខ្ញុំមើលឃើញចំណារយោរបស់គេមានពីរបាទទីមួយគេអាចធ្វើជាបែបប័ណ្ណបងឯកសារហើយគេឌឹងថាលក្ខខណ្ឌចាំបាច់បំផុតគឺអញ្ញាប័នគេហៅថា origin បាទអញ្ញាប័នដើមរបស់គណៈបកនយោបាយនឹងដែរជាលក្ខខណ្ឌមួយក៏ចបដាក់លេខរៀងទី1របស់សញ្ជាតិប័ណ្ណអញ្ញាប័ននឹង គេចូលបងមិនអោយចូលរួមគបជ័យប្រហែលជាគេគិតឃើញថាអានេះជាចំណុចសំខាន់ជានយោបាយអាក្រក់គេមិនចង់ចូលរួមតែម្ដងហើយអាចនិយាយបានថាបើគេចូលរួមទៅនៅតែចាញ់គូបដិបកដដែលអញ្ចឹងគេគេមិនចូលរួមដើម្បីដាក់សម្ពាធមកលើគណៈបដាមួយដែលឆ្នេះឆ្នោតដឹកនាំប្រទេសអនាគតអាណត្តិទី7នេះគេនឹងថា ក <mí> ារដឹកនាំប្រទេសឬកាឆ្នេះស្ថាប័ននោះគឺមិនមែនជាកាឆ្នេះត្រដល់ត្រឹមត្រូវទេដោយសារគ្មានគណៈបកគេចូលរួមអានឹងទី1ហើយគេនឹងយកអវ័យដែលគេបានចូលរួមហើយអវ័យដែលតកើជួបតតចោលមកដាក់បន្ទុកអ្នករៀបចំកាបោះឆ្នោតចំលាស់ណាស់នឹងដាក់បន្ទុកដល់រដ្ឋាភិបាលដែលកើតក្រោយកាបោះឆ្នោតនៅណាត់ទី7ដែលជាសេណារីយោមួយដែលគេបំភុះឲ្យបរទេសរត់តែមើលមកឃើញកម្ពុជា កាន់តែខ្មៅទៅខ្មៅទៅចេតនាអាក្រក់មួយក៏ប៉ុន្តែសេណារីយ៉ូនេះគេថាពួកនោះប្រហែលជាអសមត្ថភាពតែម្ដងវាសារទៅសារទៅបាទដល់ពេលអសមត្ថភាពវាអត់មានគល umn គ្រប់គ្រងក្នុងគណៈបកប្រូនឲ្យខ្ល้ายជាខ្លួនឆ្នះឆ្នោតដល់ដងប្រទេសបានព្រោះ50 + 1លោកធិរត50 + 1តែខ្ញុំសិក្សានេះគឺវាវាផុយស្រួលនឹងការតទៅបានការដឹកនាំប្រទេសណានៅពេលដែល125ក៏អីចៃច២ហើយនៅណាលឺបានដល់មកក៏អីក៏ដឹកនាំប្រទេសបានដែរបាទអញ្ចឹងមើលឃើញថា កណ40ធានមិនស្រេចចូលរੂមពួតក៏មិនអាចបានកំឡុង50 + 1ដែរអញ្ចឹងគឺមានន័យថាមិនចូលរੂមតែម្ដងហើយធ្វើជាគេហៅថាអុកឡុកក្នុងការបោះឆ្នោតអុកឡុកមានពីររូបភាពអុកឡុកដោយបំផាស់បំដាលថាកម្ពុជាទិញកាប់បោះឆ្នោតមិនប៉ុនប្រកាសអុកឡុកទៅដល់អន្តរជាតិឲ្យមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាលាក់លាក់ក៏ប៉ុន្តែគាត់ផ្លេចខាប្រទេសកម្ពុជាមានអធិបតេយ្យភាពប្រទេសមួយមានច្បាប់មួយគ្រប់គ្រងនេះឯងជា ជនរួមជាតិតែតែក្រុមច្បាប់ប្រទេសនោះអញ្ចឹងនៅពេលដែលគាត់ខុសលក្ខខណ្ឌគោលការណ៍នឹងគឺគាត់បានផ្កាប់ឆ្នាំងបាយក្រុមពួកគាត់ចោលផ្កាប់ដុតគណៈបកខ្លួនឯងចោលដោយគ្មានពីណាទៅក្បែរផ្ទះខ្លួនឯងសោះតែខ្លួនឯងដុតដុតផ្ទះចោលហើយចោទថាមានគេលួចដល់អានោះគឺជារឿងតែទុច្ចរិតរបស់អ្នកនយោបាយអញ្ចឹងត្រឡប់មកវិញគាត់ច្រឡំថាអត់គណៈបកភ្លើងទៀនមួយកម្ពុជាមិនអាចដំណើរការបោះឆ្នោតបានគាត់យល់ច្រឡំដោយសារតែគាត់ มันបានមើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញអាចបានចែងក្នុងគណៈបដនយោបាយណាមួយជាកម្មសិទ្ធិរបស់កម្ពុជាឬក៏កម្មសិទ្ធិនៃការបោះឆ្នោតនោះទេឬក៏វត្ថុបំណងបំផុតនៃការត្រូវតែមានគណៈបដោះឆ្នោតត្រូវតែមានគណៈបដោះនោះទេគឺនិយាយតែមួយគត់កម្ពុជាត្រូវតែដឹកនាំប្រទេសកើតឡើងពីការបោះឆ្នោតដោយការចូលរួមនៃសរីភូប៉ាអញ្ចឹងពីសរីភូប៉ាអាចបានទៅកំណត់ឈ្មោះគណៈបដនយោបាយណាមួយក្នុងរដ្ឋធម្មនុញ្ញឡើយអញ្ចឹងនៅពេលដែលគណៈបដចាប់ពីពីឡើងតទៅគឺ ការជួបប្រជុំគឺមានន័យថាដំឡាភិបនឹងការត្រំត្រៅហើយបាទអាយដាំយល់ថាការដែលបោះឆ្នោត1មួយទៅទីហ្នឹងទៅពេលដែលគណៈបកខ្លួនមិនបានចូលរួមអញ្ចឹងគឺ តែងតែលៀបព័ត៌ផ្សេងៗឬក៏តែងតែវិប្រហាផ្សេងៗទៅលើដំណើរការនៃការបោះឆ្នោតគឺថាត្រូវតែមានគណៈបកខ្លួនប៉ុន្តែมันគិតពីសកម្មភាពរបស់គណៈបកខ្លួនតែมันបានបំពេញបាតបាតដូចតាមហើយតាមគិតថាការគិតបែបនេះជាកាយបែបជួលនិយមឬគិតថាមោះតាំងខ្លួនខ្លួនឯងជាអ្នកវិជាតបតៃក៏ប៉ុន្តែនៅពេលដែលខ្លួនឯងมันបានបំពេញលក្ខណ្ឌច្បាប់ហើយគណៈបកទៅដែលគេមានសិទ្ធិក្នុងការប្រកួតចែកហើយតែងតែលៀបព័ត៌ផ្សេងៗនេះយ៉ាងណាដែរតើបានជាកំណត់ ចិញ្ចឹមគេថាកំណត់ទុច្ចរិតបានហើយក៏មិនមិនជួសក្បាលអ្នកលัทธิពជាតបតៃដែរជួសក្បាលកុម្មុយនីចាំតែម្ដងបើមិនជើកណៈបតរបស់ពួកគាត់បានដឹកនាំប្រទេសខ្ញុំគិតថាកណៈបតរបស់ប្រទេសគឺងាប់ឲ្យតែកណៈបតណាកាច់មកមកគ្រប់ត្រលនិននានាការនយោបាយរបស់ខ្លួនគឺចោតគេផ្ដីផ្ដាសទាំងអស់ចិតតែគេលួចសតតែនឹងហែហោមអញ្ចឹងបើមិនជាគាត់ខ្លាចជាដឹកនាំប្រទេសកណៈបតគាត់ខ្លាចជាកណៈបតកាន់អំណាចឲ្យតែនានាបង្កើតកណៈបតគឺទៅបំផ្លាញ បាទมันมันຕົກយកលើຄະນະບັດគាត់តែຕາມດອກទៅອັນນັ້ນໃຫ້ເຈຄຸນນິດໄດ້គេໃຫ້ວ່າផ្សາພျော့ໂດຍຊຽມກົມມະນີ້ຄໍຄືມັນແດນອັນຈັ່ງຢູ່ເຈເຕະບາກສິດສາໄສພິພອ້າຍກູນຄ្មែໃນក្នុងລົດທົມນີ້ມັນຈາຍថាປໍລົດຄົບຮູບໄດ້ກ룹ອາຍຸມີສິດບາກຄະນະບັດນະໂຍບາຍຕາມແລັກຄັນຈ្បាប់ໄດ້ບານກໍຫນອງបាទອັນຈັ່ງບາສັ້ນຊິກອດເອົາຕາກູນຄ្មែນາມື້ບາກຄະນະບັດນະໂຍບາຍចោតគេລຽບພໍគេបាទອັນນັ້ນໃຫ້ວ່າຄຸນນິດ ចាំខ្ញុំមកចង់និយាយមកថាបាទអង្គើបាបបាបច្រើននោះមិនយូបាទអាយដមមានប្រសាសន៍មួយនេះមិនទីខ្ញុំចាប់គិតលើកទៅអាយដមថាដុតផ្ទះខ្លួនឯងប៉ុន្តែ ចូលតើគេដុតអីជាដើមអាយដមពាកនេះអាយដមមើលឃើញថាប្រជាជនរបស់យើងយល់យ៉ាងណាដែរប្រជាជនរបស់យើងបានយល់បានតាមដានសកម្មភាពបែបនេះលេងលេងលេងជឿទៅលើការកុហកដែរជាអ្នកដែលដុតទៀះខ្លួនអីហើយទៅចោទទម្លាក់កំហុសហ្នឹងអាយដមមើលឃើញប្រជាជនរបស់យើងមានការយល់ដឹងយ៉ាងណាដែរនៅពេលបច្ចុប្បន្នខ្ញុំយកសម្ដៅពីមករបោះសម្ដៅទី1អ្នកដែលចោចចូលជាមួយគណៈបកយុវជនកម្ពុជាបាទព្រោះបងប្អូនជនរួមជាតិនៅទូទាំងប្រទេស ការពីរមិនតន់មានគណៈបកយុវជនកម្ពុជាគឺគាត់មានគណៈបកមួយរួចទៅហើយដែលគាត់គាំទ្រនិយាយឲ្យចំគឺគាត់មានគណៈបកប្រជាជនគាត់មានគណៈបកភ្លើងទៀនលក្ខណៈប៉ុន្តែដែលខ្ញុំទទួលបានសញ្ញាបត្រសមាជិកភ្នាក់ងារច្រើននោះគឺគណៈបកភ្លើងទៀនអានឹងទីមួយបអាចបញ្ជាក់ឲ្យឃើញថាពួកគាត់មិនជឿទៀតទេទៅលើលបាយភូតកុហករបស់មានទឹកនំគណៈបកភ្លើងទៀនហើយយើងមើលសំណើមួយទីគណៈបកប្រជាជនកម្ពុជាគឺគាត់កពុលទទួលបានការចោទជោលពី គណ oh, bueno ៈបកភ្ល uh, ើងទានយ៉ mañana, para para ាងច្រើនទាំងអ្នកនៅក្រៅប្រទេសទាំងអ្នកនៅក្នុងស្រុកសត្វតាពួកដៃធ្លាប់ជេរដល់គណៈបកប្រជាជនកម្ពុជាហេតុនេះមកគេចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាខ្ញុំមិនបកស្រាយចំនួនពួក quei ទេក៏ខ្ញុំមិនបកស្រាយចំនួនគណៈបកប្រជាជនកម្ពុជាដែរតែខ្ញុំចង់យើងសម្ណាក់ពីនឹងមកវិភាកព្រោះកាលណាយើងវិភាកវាត្រូវមានសម្ណាក់បាទអញ្ចឹងយុវិភាកទៅថាការចោះចូលទាំងអស់នោះ មកចូលបកយុវជនផងទៅចូលគណៈបកប្រជាជនផងមានន័យថាពួកគេអស់ចំនួននៅលើក្បាច់ពុទ្ធកហករបស់ថ្នាក់នំនៃគណៈបកពុទ្ធឈឹងតែគេហៅថាតាំងខ្លួនជាអធិរាជប្រឆាំងមានតែឯងនៅក្នុងប្រទេសកម្ពុជាបាទ គឺគាត់អស់ចំនួនតែម្តងបាទឯកឧត្តមយើងបានជជែកច្រើនពីរឿងនេះក៏ពិតគួរតែចង់ពន្យល់ទៅកាន់ប្រជាជនឲ្យបានយល់អំពីសេណារីយ៉ូឬគណៈបកនយោបាយគំ pon តែចូលរួមប្រកួតបច្ចេកញយើងមិនចង់និយាយច្រើនប៉ុន្មានទេប៉ុន្តែឥឡូវនេះងាកមកកាន់គណៈបករបស់ឯកឧត្តមមុននេះយើងបានចាប់លោកឯកសន្តានីបតតបតានទៀតអឺមុននេះបន្តិចនៅដើមសំណួររបស់ខ្ញុំឯកឧត្តមបានលើកឡើងថាគេស្កល់ពីជ្រោះហើយគេឆ្លាញ់ពីជ្រោះបាទឆ្លាញ់គណៈបកប្រជាជនកម្ពុជា មានចំណុចអីសំខាន់សំខាន់ដែលនាំឲ្យគេស្គាល់ពីស្រោះឬក៏ឥឡូវនេះចាប់ដ้ามស្រឡាញ់ពីស្រោះដែរមិនដូចពីការចាប់ដ้ามដំបងយើងមិនទាន់រឿងដៃរឿងជឿនៅអីដាំបាទទី1ផ្ដើមចេញពីគូលចំហកណៈបុយវជិយកម្ពុជាខ្លួនឯងបាទដែលដឹងតែខ្លួនចាញ់ហើយនៅតែប្រគួតប្រគួតតែភាពត្រឹមត្រូវគោរពតាមលក្ខខណ្ឌហើយក្រោយពីចប់ប្រគួតក៏យើងនៅតែធ្វើសកម្មភាពនយោបាយជាមួយនឹងបងប្អូនជនរួមជាតិ យើងអាចបានចប់ប្រគួតយើងរត់ទៅនៅសក្កាវស៊ីនុំប៉ាំងប៉តេឬក៏ស៊ីគេហៅថាដេកស្រួលនៅសក្កាវទេគឺយើងនៅតែជាមួយនឹងប្រជាជនខ្មែររហូតហើយទោះបីយើងមានអំណាចនៅក្នុងសភាជាតិក៏ឡងមកតែគណៈបកយុវជនកម្ពុជាបាននឹងចូលរួមជួយពួកគាត់ច្រើនទី1ការពេលដែលកូវីដទប់វាយលុកយើងបានរៃអង្គះយើងបានធ្វើសកម្មភាពនុសធរច្រើនដើម្បីយកស្បៀងមួយចំនួនទៅសម្រាប់ទុកពួកគាត់ជាបឋមទី2ពេលទឹក លិចទឹកចំនួនក៏មានមុខកណបៈយុវជនកម្ពុជាមានខ្ញុំពេជ្រស្រោតដឹកនាំលើកស្បៀងទៅឲ្យពួកគាត់ទៅពេលដែលត្រូវទឹកជន់លិចមួយទៀតអ្វីដែលជាចំណុចរសើបគឺយើងបានចូលរួមដាស់តឿនក៏ដូចជាឲ្យអ្នកដឹកនាំរដ្ឋាភិបាលមើលឃើញចំណុចមួយដែលសំខាន់គឺការបជាពេលលេខាបង្គនធនីកាហើយនឹងការខ្លុំមើលការពានៃជំនន់ទឹកលិចទាំង lain ដែរក៏ពងតែចង់បានគេថាទ្រព្យសម្បត្តិរត់មកធ្វើជាទ្រព្យសម្បត្តិ ឯកជនទាំងអស់នេះសកម្មភាពដែលបដូរការកិត្តរបស់ប្រជាជនខ្មែរយើងពីការស្អប់គណៈបកយុវជនកម្ពុជាមើលឆ្លាញ់គណៈបកយុវជនកម្ពុជាដោយយើងនៅបន្តធ្វើការងារបំរើជាតិនិងបំរើប្រជាជនគុំថាឡើយមិនតបបានធ្វើនិយមត្រីទោះបីអត់តបបានធ្វើជាសមាជិកសភាកឡោកមកក៏យើងនៅតែបំរើពួកគាត់នឹងជាចំណុចគោលដៅសំខាន់បាទយ៉ាងទូអាចដូចជាអឺកូវីដវ៉ៃថ្មីថ្មីបាទគ្មានដំណាជាកោបានថាកូវីដបញ្ជាពេលបានយូរទេបាទ បន្ទាប់ខ្ញុំបိတ်ស្រអមមានសារសម្លេងរំលឹកទៅដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលឲ្យលោកគិតគូរដល់បងប្អូនជនជាតិអំពីការស្នើឲ្យធនាគីឯកជនពញាពីក្នុងការបងដូចជាពញាការប្រាក់ឬក៏បងពាក្យកដាលលក្ខនឹងលក្ខឃើញទាំងអស់នេះគឺជាសមិទ្ធផលនៃការចូលរួមរបស់គណៈបុព្វយុវជនកម្ពុជាមូវិនទៀតដែលយើងបានចូលរួមជាមួយនឹងអតីតក្រុមប្រឹក្សាពិគ្រោះប្រជាជាតិដែលប្ដូរតាមឡើងដោយសម្តេចឯកឧត្តមត្រេមសែនឲ្យមានអតីតក្រុមប្រឹក្សាយើងបាន ចូលរួមដោះស្រាយបងប្អូនមួយចំនួនជាប់កែក្នុងការទទួលបានបានកម្មសិទ្ធិឬក៏ត្រូវត្រូវបានជន់មួយចំនួនរំលោភដៃធ្លីពួកគាត់តែត្រូវបានដោះស្រាយឡើងដោយសារតែគណៈបុយវយុវជនខ្មែរទៅសិក្សាស្រកឬពិតទៅដាក់ប្រមុខរដ្ឋឲ្យប្រមុខរដ្ឋថៃបានលោកដោះស្រាយទាំងអ on នេះជាសមត្ថភាពឡាយបដូការកិត្តពីការលៀបពណ៌ជនទិចរិទ្ធមកលោកគណៈបុយវយុវជនកម្ពុជាទៅជាមើលឃើញពីគុណសម្បត្តិគណៈបុយវយុវជនកម្ពុជាហើយតតមុខទៀតថាធ្វើមិនដើម្បីគំត្រឲ្យបាន ខាងទី1បាទយើងមើលឃើញពីបញ្ហាចំបងពួកគាត់ហើយយើងបានដាក់ទិញទីគោលនយោបាយ7ចំណុចនៃ7ចំណុចរបស់គណៈប្រធានឯកឧត្តមបាទសម្រាប់ការពង្រឹងវិជ្ជានេះក្នុងការបោះឆ្នោតអាណត្តិទី7ខាងមុខនេះបាទចំណុចអីខ្លះសំខាន់ដែរឯកឧត្តមចង់គំលេចបាទទី1គឺបញ្ចុះថ្លៃសាំងជីកសកម្មឆ្នាំជំនួយកសកម្មឲ្យលក់ថោកដើម្បីឲ្យបងប្អូនវិជ្ជាកសិករទិញតើទិញយកទៅផ្គត់ផ្គង់បាទក្នុងការធ្វើស្រែចម្ការមានលំដាយទៀបឲ្យគាត់លក់ផលស្រូវចំណេញមានថា ទិញចូលទូលក់ទៅខ្ពស់គឺបានចំណេញនេះនេះគឺថាយើងនឹងជួយពួកគាត់តាមរយៈគោលនយោបាយនេះហើយមួយទៀតបើសិនជាគាត់ទិញរបស់ទូតើគុណផ្គងហើយនៅទៅលក់ខាតរដ្ឋធារវិបាលដែលដឹកនាំដោយគណៈបកយុវជនកម្ពុជាយើងនឹងបង្កើតកិច្ចជពធារវិការមួយទៅទិញសផលិតផលរបស់ពួកគាត់កុំឲ្យពួកគាត់លក់ខាតជពាក់បំណុលវាន់កោអានេះគោលនយោបាយទីមួយទីពីរប្រាក់ខែរដ្ឋវិការយើងនឹងតម្លើងប្រាក់ដុល2លាន 800000រៀលបាននិយាយជាដុល្លារ700ដុល្លារបាទហើយមិនប្រាក់ខែកម្មការរបស់ចាក់យើងនឹងតម្លើងឲ្យគាត់ដល់ប្រាក់ខែគោល350ដុល្លារក្នុងមួយខែដោយសារយើងមើលទំហំនៃទីផ្សារបច្ចុប្បន្នដំណើរឡើងថ្លៃតែប្រាក់ខែនៅក្រិនប្រហែលហ្នឹងគេហៅថាអឺចិញ្ចឹមជីវិតប្រចាំថ្ងៃបន្តការដំណើរនោះទៅរួចទេអីដងនៅពេលដែលយើងដឹកនាំប្រទេសយើងនឹងមានបច្ច័យគទេសធ្វើព្រោះព្រោះការដឹកនាំនឹងការកឹតតែតែខុសៗគ្នាបាទមើលនៅពេលដែល យើងជាជាតិថ្នាក់តទឹកនងប្រទេសយើងនឹងរៀបចំឲ្យវាមានផលិតកម្មផលិតភាពនៃការតម្លើងហើយមួយទៀតចាស់ច្រៀងអាយុចាប់ពី60ឆ្នាំឡើងទៅយើងនិយាយថាអាយុ60ឆ្នាំទៅយើងដាក់កອດចូលនិវត្តន៍អញ្ចឹងយើងឲ្យប្រាក់ឧបត្ថម្ភគាត់ក្នុងមួយខែ30ម៉ឺនរៀលជារៀលរកខែក្នុងម្នាក់ម្នាក់គ្រួសារទេហើយយើងនឹងបកកើតមិនដលថែតំចាស់ច្រៀងនៅទូទាំងប្រទេសកម្ពុជាតាមឡងបាញ់ការអបរសស្មារតីភាពគ្នា បិចប់ការបង្រៀនក្រៅម៉ោងរដ្ឋមានន័យថាបិចប់ការបង្រៀនគូក្រៅម៉ោងរដ្ឋក្នុងប្រដៅវិទ្យាវិជ្ជាវៈដោយបង្កើតការងារឲ្យបាន2លាននាក់ក្នុងសហគមន៍ក្នុងប្រទេសកម្ពុជាគេការអស់រួមស ма ភារនឹងចង់និយាយពីទូទៅតែម្ដងមានន័យថាបច្ចុប្បន្ននេះក្នុងសាលារៀនមានហើយគ្រូទទួលប្រាក់វិវត្តពីរដ្ឋមន្ត្រីពីរដ្ឋធារវិបាលមានហើយក៏ប៉ុន្តែគ្រូឆ្លាតបរៀន ម៉ោងក្រៅដើម្បីយកលុយពីមាតាបិតាសើទៀតអានឹងជាបញ្ហាទី1បើមាតាបិតាសើមានលុយឲ្យរៀនម៉ោងក្រៅកូននឹងគឺទទួលការអប់រំតែបើសិនជិគាត់គ្មានលុយកូននឹងទទួលការអប់រំក្រៅគេឯងថយឯងព្រោះគេរៀនបំពេញយើធ្វើពៀថារៀនបំពេញអញ្ចឹងណាប៉ុន្តែពីមុនរៀនបំពេញតាមតែចំនួនខ្ញុំរៀនបំពេញតែមុខវិជ្ជាណាដែលត្រៀមប្រឡងតែប៉ុណ្ណោះប៉ុន្តែចំនួននេះរៀនបំពេញគ្រប់មុខវិជ្ជានៅក្នុងម៉ោងរត់ទៅហើយអញ្ចឹងទេយើងនឹងលុបបំបត្តិដើម្បីឲ្យមានការទទួល ប្អូនផ្ដល់សេវាអប់រំសុខាភិបាលកុំអោយមានការប່າຍចែកដូច្នឹងអញ្ចឹងយើងលុបចោលដោយសារតើអីគោលនយោបាយខាងលើយើងតម្លើងប្រាក់ខែគ្រូបាត់ទៅហើយហ្នឹងបានមួយខែ700ដុល្លារហ្នឹងតទៅទៀតបាទអញ្ចឹងយើងនឹងធ្វើមួយឲ្យមានការអប់រំសុខាភិបាល4លុបបបាក់ការរើអើងអ្នកជំងឺក្រីក្រទៅតាមមន្ត្រីប៉ែរ៉ាត់ពីព្រោះអីបងប្អូនខ្លះអ្នកស្រុកស្រែចំការយើងគឺគាត់ទៅទទួលគាត់ពេទ្យឈឺទៅស្វែងរកការព្យាបាលទៅតាមទីប៉ែរ៉ាត់តែមានការរើអើង បើការរើអើងនេះធ្វើឲ្យពញាពេលនៃគេហៅថាមេរោគវាយលុកធ្វើឲ្យត្រុនត្រារហូតដល់ស្លាប់អញ្ចឹងយើងត្រូវតែពង្រឹងក្រមសិលធម៌គ្រប់មន្ត្រីពេទ្យទាំងអស់ដើម្បីឲ្យបងប្អូនជំនួយចិត្តទទួលបានការទទួលបានការព្យាបាលដោយស្មារតីអើងនិងបងប្អូនជំនួយក្រងគឺទទួលការបានព្យាបាលដោយមិនគិតថ្លៃបន្តមកទៀតគឺថាយើងលុបបំាត់ការផ្សព្វផ្សាយគ្រឿងស្រវឹងដោយអណ ாத បតៃនិងបោះសំអាតគ្រឿងញៀនពីលើដល់ក្រោម ពីព្រោះការផ្សព្វផ្សាយគ្រឹះស្ថានដល់អាណាថាបតៃមានន័យថាការផ្សព្វផ្សាយគ្រឹះស្ថានដល់លើកទៅចាត់នេះឯងផឹកផឹកបាននេះផឹកផឹកបាននោះរហូតដល់មនុស្សមិនចេះផឹកស្រហមក៏បាត់ក៏ចេះផឹកបាទធ្វើឲ្យបាត់បងគេហៅថាសុខធារសង្គមបាទធ្វើឲ្យសង្គមកើតកលកលយុគគេហៅថាឆ្លោះទាស់តែកនេះក្នុងសង្គមហើយគ្រងញៀនក៏សំខាន់ដែរធ្វើឲ្យបាត់បងអនាគតយុវជនចំនួនក្រោយធ្វើបងធ្វើឲ្យគ្រូសានោះរងគ្រោះភ័យពីសមាជិកណាស់ដែលផ្សេងគ្រងញៀន យើងដ na um <Tu> ឹងស្រាប់ហើយលោករដ្ឋយើងមើលទៅនៅຫນ້າដែរកោនຫນ້າដែរញៀនគ្រឺញៀនតែងតែធ្វើអំពើដល់មិនខ្លាចដល់អាច្បាប់ទេសំឡាប់ម៉ែឯងបំផ្លាញទ្រព្យសម្បត្តិឬក៏ទៅបំផ្លាញគេជីវិតគេដតៃអញ្ចឹងយើងត្រូវតើលុបបំបត្តិតាមម្ដងបាទ6លុបបំបត្តិការប្រព្រឹត្តអំពើអំពើពុករលួយគ្រប់តម្រងនិងកែប្រែប្រព័ន្ធយុតិធម៌នៅកម្ពុជាឲ្យមានយុតិធម៌ឲ្យតម្លាភាពចំពោះមុខច្បាប់ច្បាស់ហើយថាប្រព័ន្ធយុតិធម៌ហងៃមានហើយ ព្រួយបន្ត اي យើងមើលតើគឺវាមិនទាន់បានដល់កម្រិតមួយដែលប្រជាជនទូទៅអាចទទួលយកបានអញ្ចឹងយើងត្រូវតែកែប្រែបាទយើងត្រូវកែប្រែប្រព័ន្ធយុធធរឲ្យបងប្អូនជរួមជាតិមិនថាក្រមិនថាមានមិនថាតូចមិនថាធំត្រូវតែទទួលយុធធរចំពោះមកច្បាប់ឲ្យស្មើភាពហើយលោកមេបាត់អង្គើពុកលួយគ្រប់តម្រងគ្រប់តម្រងមានន័យថាខ្លះអង្គើពុកលួយដល់ប្រើអំណាចមិនយកលួយទៅសោកទេប៉ុន្តែយកអំណាចទៅស្គៀបសកាត់ជន់ខ្លះមគុលខ្លះ ប ක් ពុទ្ធនយមអញ្ចឹងគណៈបកយុគជួនកម្មជាតិនឹងតើព្យាបាលចំណុចទាំងអស់នោះដើម្បីឲ្យបងប្អូនរູ້នៅក្នុងប្រទេសយើងទទួលបានយុត្តិធម៌សង្គមគ្រប់គ្រឹកគ្រះបាទ7បំណិតឡើងវិញរាល់ការអនុវត្តច្បាប់លើជនតោវេគ្រប់ជាតិសាសដើម្បីធានាបាននូវអធិបតេយ្យភាពកម្ពុជានិងផលប្រយោជន៍ជាតិធំអញ្ចឹងនៅពេលដែលជាតិសាសហូជោមកច្រើនដោយយកការគ្រប់គ្រងគ្រប់គ្រងមិនបានល្អ គឺវាជាហានិភ័យមួយសម្រាប់ជាតិសាសខ្មែរយើងផងជាប្រទេសជាតិយើងផងអញ្ចឹងគ្រប់គ្រងឲ្យបានល្អជំនណាគ្រួសារណាអន្តរໄວ້ណាដែលនឹងទៅទៅបានអតចានបានឬសពគ្រួសារយើងត្រូវមើលពីគុណសម្បត្តិរបស់ពួកគេសិនអញ្ចឹងយើងត្រូវគ្រប់គ្រងឲ្យបាន ចុះខ្ញុំផ្ទាល់តែម្ដងបាទបើខ្ញុំស្ដាប់អាយដំមិញមិញគឺអ្វីដែលអាយដំបានបញ្ជាក់នឹងគឺពីគោលនយោបាយទាំង7ចំណុចរបស់គណៈបពវជនកម្ពុជានោះអឺបើខ្ញុំប្រៀបធៀបជាមួយនឹងគោលនយោបាយរបស់បកកណ្ណាចដែលកម្ពុជាដឹកនាំប្រទេសខ្ញុំក៏មានចំណុចคล้ายគឺសិនដៀងក៏ភាកតើតើអ្នកខ្ញុំអាចស្ដាប់លោកខ្ញុំច្រឡំអីយ៉ាងម៉េចគឺថាគណៈបកកណ្ណាចក៏គង់ទៅធ្វើឲ្យគណៈបាត់ចំណុចคล้ายប៉ុន្តែអាយដំមានអីបានអាយដំគាត់ថាវាប្លែកហើយនៅពេលដែលគណៈបកដឹកនាំនៃអាយ ធ្វើបាននៅក្នុងចំណុចថ្មីដែលគណៈបកកណ្ដាលនៃមិនបានធ្វើបាននៅបាទយើងមើលឃើញថាពេលខ្លះការគ្រប់គ្រងមនុស្សវាមិនល្អដូចនេះទេបាទរបៀបគ្រប់គ្រងមនុស្សនិងរបៀបការព្យាបាល អត់ដូចគ្នាទេបើសិនជាដូចគ្នាមឡោះមិនមានគណបកច្រើនចូលរួមពូវិជ័យទេថែបាទដូចនេះយើងមានបច្ច័យគតិក្នុងការធ្វើហើយខ្ញុំក៏មិនអាចជម្រាបបានដែរព្រោះព្រោះវាជារឿងមួយដែរជាបច្ច័យគតិរបស់ខាងយើងទៅពេលបើសិនជាគណបកអត់មកអាយដលឈ្នះបាទយើងឈ្នះឆ្នាំទឹកនំប្រទេសយើងនឹងបច្ច័យបច្ច័យគតិធ្វើតាមឡើយតែយើងធ្វើដោយអហិង្សាបាទយើងធ្វើដោយមានការធានាបាននៅកំឲ្យជាតិដួលរលំបាទព្រោះការប្រើប្រាស់លោជាតិក៏យើងអាចមានការប្រុងប្រយ័ត្នដែរ ប្រៅប្រាស់មិនស្រួលក៏ចិត្តដួលរលំដែរអញ្ចឹងបច្ច័យប្រទេសរបស់គណៈបកយុគទុនកម្ពុជាយើងយើងមានរបៀបធ្វើរបស់យើងប៉ុន្តែលកឹកណាយើងមិនត្រូវការអំណាចក៏យើងយកអំបិលចំនួនហ្នឹងបើសិនជាយើងជាប់ជាតំណាងរាស្ត្រក្នុងសភាយើងយកអំបិលចំនួនហ្នឹងទៅចែកជាមួយគណៈបកណាដែលគេមានសំឡេងច្រើននៅក្នុងសភាឲ្យបានសមតិនគ្នាគេហៅថាពហុគមនិតធៀបផ្សំមួយដើម្បីយើងកាយស្រួលគ្នាធ្វើម៉េចឲ្យប្រជាជាតិ តទៅបានផលពីអ្នកនយោបាយយើងមិនអាចទៅកាច់កងគ្នាទៅឆ្លោះទោះនេះយើងត្រូវប្រើសិលវិធីមិនឲ្យអ្នកដឹកនាំសុខាភិបាលគ្រប់គណៈបកដែលជាប់កៅអីតំណែងនេះនោះឧទាហរណ៍ថាមានគណៈបកប្រជាជនមានគណៈបកយុវជនយើងត្រូវតែសហការគ្នាធ្វើយ៉ាងម៉េចដើម្បីរំកោផលប្រយោជន៍ជាតិនិងរំកោផលប្រយោជន៍បងប្អូនជនវិជ្ជាដហើយគោលនយោបាយរបស់យើងទៅវិភាក្សាគ្នាធ្វើម៉េចឲ្យបងប្អូនជនវិជ្ជាទទួលបានផលពីអ្នកនយោបាយជាពិសេសបានផលពីតំណែងនេះឬក៏ពីជាតិដែលយើង ទោះការរួមគ្នាបោះឆ្នោតថ្ងៃទី23ខែកក្កដាខាងមុខនេះឆ្នាំ2023នេះគណៈបពុជិជនកម្ពុជារវៃដំមើលទៅសង្គមថានឹងអាចទទួលបានអាសនៈនៅក្នុងសភាទេពូ2018យកមិនបានទេ2018នេះឯដំមានសង្គមខ្ពស់យ៉ាងណាដែរខ្ញុំគិតថា តោះក្នុងនាមជាអ្នកប្រយុទ្ធប្រកបជាមានសង្គមឯងក៏ប៉ុន្តែបើសិនជាអត់បានវិញឯកឧត្តមសវណ្ដអសិរ័យអ្វីការតាំងចិត្តរបស់ឯកឧត្តមគឺមិនផ្លាស់ប្ដូរនៅតែបន្តចូលរួមនៅតែបន្តប្រយុទ្ធក្នុងផ្សាយវានយោបាយតទៅទៀតយ៉ាងណាដែរឯកឧត្តមអរគុណ2023នេះគណៈបកយុវជនកម្ពុជាយើងមានក្តីសង្គមខ្ពស់មែនតែនដោយសារតែសមត្ថភាពរបស់យើង ជួយបងប្អូនច្រើនណាស់កឡោមកតាមរយៈសម្លេងរបស់ពួកយើងមួយទៀតយើងមានក្តីសង្ឃឹមខ្ពស់ត្រង់ថាបងប្អូនប្រជាជនខ្មែរកំពុងផ្លាស់បដូរផ្នត់កំណត់មិនមែននៅចាំតែគណៈបកមួយតតែគណៈបកមួយនឹងຮູ້បានអាចជំនួសគណៈបកនោះបានទេឥឡូវនេះក្មេងចំណងក្រោយមានកម្លាំងដើរលឿនធ្វើការ មិនសឹងជាបាក់កម្លាំងនឹងហត់ដោយមនុស្សចាស់ទេតែចាស់ស្គាល់ផ្លូវបាទមនុស្សចាស់ស្គាល់ផ្លូវគឺគេមានកម្លាំងបាទបើបើសិនជាគេនឹងអត់ផលិតភាពទៀតក៏បបាក់ដែរតែតើមានសមត្ថភាពដែរដូច្នេះគណៈបុយុបយុវជនកម្ពុជាយើងយើងមានកレសង្ឃឹមខ្ពស់ដោយសារតែយើងបានធ្វើការងារពិតប្រកបចំពោះបងប្អូនជនរួមចិត្តយើងឥតបានដុតប្រទេសយើងហើយក៏មិនបានបកាត់អស់ យកតែខ្លាញ់មកទុកបងប្អូននឹងមកដុតដែរយើងខបពីគណៈបដិបត្តិយើងឲ្យបងប្អូនជុំចិត្តទទួលបានផលប្រយោជន៍ពីយើងយើងមិនទៅយកប្រយោជន៍ពីបងប្អូនហើយរដ្ឋតៃយើងមិនទៅយកពីគិរាជឈាមបងប្អូនមកធ្វើជានយោបាយយើងយកសមត្ថភាពពីទៅធ្វើនយោបាយយើងអត់យកជីវិតរបស់បងប្អូនមកធ្វើនយោបាយយើងអត់យកទុកលម្បត្តិរបស់បងប្អូនមកធ្វើនយោបាយប៉ុន្តែយើងជាអ្នកដោះស្រាយបញ្ហាជនពួកគាត់ គេអាចទៅ communicate ពោះបាទខ្ញុំក៏សង្ឃឹមឲ្យជូនពរឲ្យគណៈបករបស់ឯកឧត្តមបានសម្លេងនៅក្នុងរដ្ឋសភាហើយខ្ញុំក៏សង្ឃឹមថានឹងបានឃើញឯកឧត្តមអង្គុយនៅក្នុងសភាហើយខ្ញុំនឹងតាមដានតាមយកពលរដ្ឋមតិនេះតំណាងឲ្យ BTV ខ្ញុំសូមអរគុណជាណៃកម្មការដែលឯកឧត្តមបានជើញមកដល់ស្ថានីយរបស់ខ្ញុំទៅថ្ងៃនេះខ្ញុំត្រូវជជែកជាមួយឯកឧត្តមយូរទៀតក៏ប៉ុន្តែឯកឧត្តមមានទូរ្យៈទៅប្រជុំបន្តហើយយ៉ាងណាក៏ដោយចុះ អគ្គការជាចេញនៅថ្ងៃនេះបានចំពោះមានមួយចំនួនទៅកាន់បងប្អូនប្រជាពលរដ្ឋអំពីគណៈបករបស់ឯកឧត្តមផងពីគូជំហររបស់ឯកឧត្តមផ្ទាល់ក្នុងនាមជាប្រធានគណៈបកយុវជនកម្ពុជាលោកនាងជាទីមេត្រីសូមបញ្ជាក់ឲ្យថ្មីម្ដងទៀតថាឯកឧត្តមពេជ្រស្រស់ក្រៅតែពីប្រធានគណៈបកយុវជនកម្ពុជាឯកឧត្តមក៏ជាសមាជិកនៃក្រុមប្រឹក្សាពិគ្រោះយុបលផងដែរតំណាងឲ្យ BTV ជាថ្មីម្ដងទៀតសូមអរគុណសូមជម្រាបឯកឧត្តមបាទ